Ingvar Kamprad បរិះដាក់ខ្លួនម្នាក់ដែលបានបង្កើតយីហោលក់គ្រឿងសង្ហារឹមធំបំផុត IKEA ក្នុងពិភពលោកនិងទទួលបានជោគជ័យដែលជំរុញគាត់ពីមនុស្សវណ្ណៈកណ្ដាលឲ្យក្លាយទៅជាបណ្ឌិតករអ្នកមានលំដាប់ក្នុងពិភពលោកបរិះម្នាក់មិនអនុញ្ញាតឲ្យភាពជោគជ័យរបស់គាត់រត់ទៅបាត់នឹងនៅតែដឹកនាំជីវិតតាមបែបធម្មតាតែប្រកបដោយភាពប្រណិតរស់នៅក្នុងគេហដ្ឋានសាមញ្ញនិងបើកឡានម៉ាក Volvo កញ្ចាស់នោះគឺ Ingvar Kamprad ជាស្ថាបនិកបិទមុខរបស់ IKEA នៅឆ្នាំ 2009 គាត់ជាអ្នកមានបំផុតម្នាក់ក្នុងប្រទេសអឺរ៉ុបនិងជាអ្នកមានទ្រព្យច្រើនបំផុតលំដាប់លេខ 5 ក្នុងពិភពលោកដោយយោងទៅតាមទស្សនាវដ្តី Forbes បានប៉ាន់ប្រមាណទ្រព្យសម្បត្តិនោះថាមានប្រហែលជា $20,000 លានអាមេរិកលោកកើតនៅឆ្នាំ 1926 ក្នុងទីក្រុងតូចមួយឈ្មោះថា Smaland ប្រទេសស៊ុយអែតនៅពីកុមារភាពគាត់ចំណាយពេលភាគច្រើនក្នុងកសិដ្ឋានប៉ុន្តែសភាវគតិរបស់គាត់ក្នុងកិច្ចការជំនួញត្រូវគេសំលៀងតាំងពីតូចមកម្លេះគ្រប់ពេលដែលលោកចេញទៅក្រៅគឺចរចាក្នុងផ្លូវជំនួញដើម្បីបានលុយខ្លះដាក់ក្នុងហោប៉ៅនៅពេលគាត់អាយុទើបតែបាន10ឆ្នាំគាត់បានទិញសម្បត្តិចូលរួមការប្រកួតក្នុងតម្លៃទាបជាច្រើនហើយលក់ទៅឲ្យប្រជាជនមូលដ្ឋានដើម្បីបានប្រាក់ចំណេញក្រោយមកគាត់បានពង្រឹងជំនួញរបស់គាត់ទៅលើផលិតផលផ្សេងទៀតដូចជាត្រីប៊ិចនិងខ្មៅដៃខណៈពេលដែលលោកកំពុងទទួលបានលុយយ៉ាងច្រើនក្នុងជំនួញផ្សេងការផ្សងព្រេងនេះគាត់ក៏បានខិតខំសិក្សាផងដែរដោយសារគាត់ឲ្យតម្លៃខ្ពស់ទៅលើការអប់រំព្រមទាំងដឹងថាការសិក្សាអាចជួយគាត់ក្នុងកិច្ចការជំនួញនៅថ្ងៃណាមួយមិនខានយុបាន17ឆ្នាំលោកត្រៀមខ្លួនជាស្រេចដើម្បីចូលទៅបង្កើតជំនួញពេញលេញមួយដោយខ្លួនឯងគាត់យកលុយមួយចំនួនពីឪពុកម្ដាយរបស់គាត់ហើយចាប់ផ្ដើមបើកក្រុមហ៊ុនឈ្មោះ IKEA ឈ្មោះនេះជាគំនិតរបស់លោកដែលដាក់អក្សរ I និង K ពីឈ្មោះរបស់គាត់ហើយអក្សរ E និង A យកមកពីកសិដ្ឋាន Elterit និងឈ្មោះ Akanerit ដែលគាត់រស់នៅធំធាត់នៅទីនោះគាត់ស្ទាបទូងទីផ្សាររកតម្រូវផលិតផលពិសេសជាច្រើនបន្ទាប់មកក៏បោះជំហានចូលទៅក្នុងជំនួយនៃការលក់ផលិតផលទាំងនោះដោយតម្លៃប្រកួតប្រជែងគាត់ផ្ទុកប៊ិចកាបូបលុយសុំរូបភាពវិលនាឡិកាគ្រឿងអលង្ការខ្សែនីឡុងនិងផលិតផលផ្សេងទៀតដែលមានតម្រូវការខ្ពស់ជំនួយនេះបានទទួលជោគជ័យតាំងពីពេលចាប់ផ្ដើមព្រោះលោកផ្ដល់ជំរើសនៃទំនិញយ៉ាងច្រើនទៅដល់អតិថិជនរបស់គាត់ក្នុងតម្លៃប្រកួតប្រជែងក្រោយមកតម្រូវការទិញរបស់គាត់បានកើតឡើងយ៉ាងច្រើនធ្វើឲ្យគាត់មិនអាចគ្រប់គ្រងបាននៅចំនួនដែលបានលក់តាមទូរស័ព្ទដោយខ្លួនគាត់ផ្ទាល់ដូច្នេះគាត់បានបង្កើតប្រព័ន្ធលក់តាមប្រពៃណីហើយចាប់ផ្ដើមផ្សព្វផ្សាយទៅតាមខិត្តប័ណ្ណនានាលោកបានបង្កើតប្រព័ន្ធនេះគឺនៅពេលដែលមានការកម្មង់ទំនិញនិងផ្ញើតាមឡានចែកចាយទឹកដោះគោតាមមូលដ្ឋានជាដំណាក់ដូច្នេះគាត់អាចកំណត់ការចែកចាយទំនិញបានយ៉ាងទាន់ពេលនិងមានតម្លៃទាបល្មមអាចទទួលយកបានជំនួយរបស់លោកកំពុងរីកចម្រើនហើយគាត់សម្រេចចិត្តបន្ថែមលើគ្រឿងសង្ហារឹមក្នុងបញ្ជីផលិតផលរបស់គាត់ដោយសារតម្រូវការកាន់តែច្រើនហើយគ្រឿងសង្ហារឹមក្លាយជាសម្ភារៈសំខាន់ក្នុងបញ្ជីទំនិញរបស់គាត់នៅពេលដែលដំបូងសម្ភារៈលក់ដាច់តិចប៉ុន្តែពី3ខែក្រោយមកតម្រូវការកាន់តែមានវិសាលភាពធំទូលាយដែលគាត់សម្រេចចិត្តមិនបន្តលក់ទំនិញផ្សេងទេហើយផ្ដោតទៅលើការលក់គ្រឿងសង្ហារឹមតែមួយមុខប៉ុណ្ណោះការបង្កើតគ្រឿងសង្ហារឹមទាំងអស់តម្លៃតិចប៉ុន្តែមានគុណភាពខ្ពស់ទើបក្រុមហ៊ុន IKEA ដែលយើងដឹងនេះបានចាប់កំណើតឡើងក្នុងឆ្នាំ 1953 លោកបានបើកបន្ទប់តាំងបង្ហាញគ្រឿងសង្ហារឹមដំបូងរបស់គាត់នៅ Amhol ជាទីក្រុងតូចដែលមានសក្តានុពលក្នុងប្រទេសស៊ុយអែតគ្រឿងសង្ហារឹមនេះកាន់តែមានប្រជាប្រិយភាពថែមទៀតដោយសារអតិថិជនទាំងអស់អាចឃើញផ្ទាល់នឹងភ្នែកថាល្អមុនពេលទិញយកទៅកាលពីមុនពួកគេកម្មង់គ្រឿងសង្ហារឹមតាមរយៈប្រេសនីហើយពេលខ្លះមានការមិនពេញចិត្តចំពោះការរចនាម៉ូដនិងពណ៌ទើបគាត់បានបង្កើតផែនការថ្មីមួយគឺឲ្យអតិថិជនជ្រើសរើសពណ៌ចេញម៉ូដទៅតាមតម្រូវការដែលបន្តឲ្យយីហោនេះទទួលបានជោគជ័យយ៉ាងធំក្នុងពិភពលោកជំនួយនេះដំណើរការយ៉ាងល្អប៉ុន្តែគាត់ចង់ឲ្យវាល្អលើសពីនេះទៅទៀតគាត់ដឹងថាជំនួយនេះនឹងមានសក្តានុពលយ៉ាងធំធេងទៅលើទីផ្សារដែលគ្មាននរណាដឹងនៅពេលនោះ
ជាចំណុចរបត់ដ៏ធំបំផុតក្នុងប្រវត្តិសាស្ត្រនៃក្រុមហ៊ុននេះគឺនៅពេលដែលពួកគេបានដាក់បង្ហាញប្រភេទគ្រឿងសង្ហារឹមដែលអតិថិជនយកទៅដំឡើងដោយខ្លួនឯងនៅឯផ្ទះបានប្រភេទគ្រឿងសង្ហារឹមនេះមិនគិតតម្លៃពលកម្មស៊ីកន្លែងតិចដូច្នេះហើយទើបវាคล้ายជាតំណែងឈានមុខគេនៅក្នុងតំណែងប្រកួតប្រជែងទាំងអស់ក្រោយមកទៀតជំនួយនេះនៅតែបន្តលូតលាស់ទៅមុខជាសំណាងរបស់លោកហាងលក់ IKEA ដំបូងបានបើកនៅអាំហុលក្នុងឆ្នាំ1958ហាងនេះមានលក់គ្រឿងសង្ហារឹមធំៗដូចជាតុកទូហើយជាហាងដែលទូលាយបំផុតក្នុងទីក្រុង Scandinavia ក្នុងឆ្នាំ1963លោកបានបើកហាង IKEA នៅប្រទេស Norway ដែលជាហាងដំបូងនៅក្រៅប្រទេសស៊ុយអែតនៅពេលនេះជាហៅ IKEA បានបោះសម្លេងទៅប្រទេសអឺរ៉ុបហើយក៏ល្បីល្បាញនៅប្រទេស Norway ដែរលោកបានធ្វើឲ្យប្រភេទផលិតផល IKEA ដែលមានកៅអីសៀវភៅទូរទស្សន៍ផ្ទះបាយខុសពីផលិតផលអ្នកផ្សេងពី3ឆ្នាំក្រោយមកហាង IKEA ជាច្រើនបានកើតឡើងដូចផ្សិតក្នុងប្រទេសជាច្រើននៅអឺរ៉ុបអូស្ត្រាលីកាណាដាអាមេរិកដោយបានទទួលយកយ៉ាងខ្លាំងក្នុងឆ្នាំ1993 IKEA មានហាងរហូតដល់114នៅក្នុង25ប្រទេសហើយមានបុគ្គលិកចំនួន 6000 នាក់លក្ខណៈពិសេសនៃប្រភេទគ្រឿងសង្ហារឹម IKEA ក៏គ្មានអ្នកប្រៀបបានហើយរចនាម៉ូដតាមបែបទាន់សម័យដែលខុសពីរោងចក្រហារឹមកំពុងដំណើរការផ្សេងទៀតមកដល់ពេលនេះប្រភេទគ្រឿងសង្ហារឹមដែលយកមកដំឡើងខ្លួនឯងរបស់ IKEA មានការពេញនិយមខ្លាំងណាស់លោកតែងតែសរសើរចំពោះគំនិតច្នៃប្រឌិតរបស់ក្រុមការងារដែលបានបង្កើតម៉ូដដ៏ល្បីល្បាញបែបនេះក្នុងចំណោមពួកគេដែលមាន Ole Kilonosen និង Tobin Lin ដែលរចនាម៉ូដកៅអី Scopa Ake Friberiter បង្កើតសាឡុងនិង Chili Lundgren ចេញម៉ូដគ្រឿងសង្ហារឹមពាក់កណ្ដាលសម្រាប់ដ៏ល្បីល្បាញនិងសម្ភារៈផ្ទះបាយ Tori ក្នុងឆ្នាំ1999 IKEA បានរីកចម្រើនចូលទៅក្នុងបណ្ដាញពិភពលោកដែលមានហាងដល់ទៅ150ក្នុង29ប្រទេសលើទ្វីប4លោកបានទាត់ចោលព្រឹត្តិការណ៍ថ្លែងអំណរអគុណដ៏ធំមួយសម្រាប់ការទទួលឋានៈជាអ្នកមានទៅឲ្យបុគ្គលិក IKEA របស់គាត់ចំនួនលក់ពាសពេញពិភពលោកក្នុងឱកាសពិសេសនេះត្រូវប្រគល់ឲ្យបុគ្គលិករបស់គាត់ទុកដូចជាប្រាក់បន្ថែមអំពើសប្បុរសធម៌នេះបានជំរុញឲ្យគ្រួសារក្រុមហ៊ុន IKEA កាន់តែខិតខំធ្វើការដើម្បីនាំយកកិត្តិយសខ្ពស់ជាងមុនមកឲ្យក្រុមរបស់គាត់លោកបង្ហាញថាវិភាគទាន IKEA ក៏សម្ដៅធ្វើឲ្យសង្គមរីកចម្រើនផងដែរគាត់ចូលរួមក្នុងវិភាគទាននិងវប្បហេតុសំខាន់ជាច្រើនពាសពេញពិភពលោកការចូលរួមគួរឲ្យកត់សម្គាល់មួយគឺជាអង្គការ UNICEF ដើម្បីបំពេញពលកម្មកុមារដើម្បីបង្កើតគម្រោងអភិវឌ្ឍសហគមន៍ដ៏ធំមួយក្នុងប្រទេសឥណ្ឌាលោកនិងគ្រួសាររស់នៅ Eplinges ប្រទេសស្វីសកូនប្រុស3នាក់របស់គាត់បានកាន់តំណែងខ្ពស់ក្នុងក្រុមហ៊ុន IKEA បច្ចុប្បន្ននេះលោកមានអាយុដល់83ឆ្នាំនិងជាមនុស្សមានសមត្ថភាពម្នាក់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់គាត់ឡើងទៅដល់ទំហំធំមហាសាលដែលមានពាក្យចចាមអារាមថាគាត់ក្លាយជាអ្នកមានជាងលោក Bill Gates ទៅទៀតភ្លាមនេះលោកបដិសេធអះអាងថាហើយរហូតមកដល់ពេលនោះគាត់ឃ្លាតឆ្ងាយពីអន្ទាក់ទ្រព្យសម្បត្តិគាត់រស់នៅដោយមានសុខសន្តិភាពពេញចិត្តនឹងការរស់នៅក្នុងគ្រួសារតែគាត់ក៏នៅតែសកម្មក្នុងការដឹកនាំដំណើរការចំពោះក្រុមហ៊ុនជាទីស្រឡាញ់របស់គាត់ដែរ